ម្ដាយបំបៅដោះយ៉ាងណាក៏ដោយក៏ក្មេងនោះមិនព្រមមិនដែរគ្នាសុខចិត្តស្លាប់បើកត់ជាមានបៅឲ្យលោកគ្រូបៅលោកគ្រូបៅមិនព្រមបៅមែនទេបៅបៅចាបាទខ្ញុំវារៀងញ័របន្តិចចាអញ្ចឹងបានន័យថានាងមានកម្មទោះបីជាមានបុណ្យវាសនាខ្ពស់កើតមកក្នុងតកូលអបជនប៉ុន្តែកម្មពីអតីតជាតិនៅតែតាមគ្របដណ្ដប់លើជីវិតរបស់នាងប្រកបណាស់ប្រកបណាស់តើនាងមិនព្រមបៅដោះដូច្នេះដើម្បីឲ្យនាងមានជីវិតគួរធ្វើដូចម្តេចទៅលោកគ្រូមានវិធីសាស្ត្រដូច្នេះលោកប្រុសលោកស្រីត្រូវបិទប្រកាសជ្រើសរើសអ្នកក្រឬក៏អ្នកមានដែលមានកូនខ្ចីយកមកឲ្យបំបៅដោះកូននេះបើអ្នកណាណែម្នាក់កូននេះបើកដោះហើយគឺអ្នកនោះជាម្ដាយរបស់គេអញ្ចឹងបានន័យថាយើងជ្រើសរើសរកស្ត្រីណាដែលមានកូនខ្ចីទោះបីអ្នកនោះក្រឬក៏មានមិនប្រកាន់ទេឲ្យតែមកបំបើកដល់ក្មួយស្រីរបស់ខ្ញុំគេប្រំបើខ្ញុំត្រូវទទួលស្ត្រីនោះជាម្ដាយចិញ្ចឹមរបស់គេមែនទេលោកគ្រូប្រកបហើយប្រកបហើយបាទចាំអូនលោកជំនិតចាត់ចែងរបတ်ប្រកាសបាទចាត់ចែងទៅចាត់ចែងទៅហ្នឹងហើយបើកទៅបោកឲ្យមែនលោកប្រំបើអស់ហើយហ៎អស់ហើយហ៎កិច្ចការខ្ញុំជុំជុំអើឯងឯងក៏ទៅចាត់ចែងចុះឯងនៅជាមួយបងចាចាអាចែលោកគ្រូបាទមិនមិនបាទជ្រុលតាទាយចឹងហើយចង់ឲ្យលោកគ្រូទាយឲ្យខ្ញុំបន្តិចលោកគ្រូអូទាយណែណែនាងដែរចាចង់ឲ្យលោកគ្រូមើលឲ្យខ្ញុំបន្តិចអូមើលពីអីដែរទៅចង់ឲ្យលោកគ្រូទាយថាជាតិហ្នឹងខ្ញុំមានប្តីគេអត់បើមានដឹងថាមានចាំតទៅទៀតតែបើអត់ទេកម្លាប់ឆ្នាំឲ្យងាប់ហ្មងទៅរស់នៅក៏វាអត់មានន័យមានខ្លឹមសារអីដែរព្រោះលោកគ្រូគិតមើលមកណាវាចូលរងថ្ងៃមិនមែនកុំចាស់ហើយណាវាចូលជាកុំហើយចាំចាំឲ្យលោកគ្រូដេញជាងលេខមានគេអត់លោកគ្រូមើលឲ្យអស់ចិត្តគាត់ទៅចុះចំណាស់ណេះហើយអត់អាណាយកខំប្រឹងម៉េះលោកអើយលោកគ្រូលោកអ៊ូរទាំរឿងអីទៅណេះអត់អីទេខ្ញុំទូទាំរឿងថាខ្ញុំពងគិតគូលេខអតៈណេះអឺមួយម៉ាមមួយជីវិតនេះអត់មានដីទេលោកគ្រូអត់មើលមិនស្ដាន់មើលហងមិនក៏ទាយឃើញហើយមើលឃើញហើយបើជាងលេខបច្ចៈថាខ្ញុំអត់មានប្តីទេអត់មានដីទេបើចឹងរស់របស់កាត់យកឲ្យងាប់ទៅវិញល្អជាងអឺអ្ហ៎លោកគ្រូជួយជួយជួយបច្ចៈបន្តិចមើលទៀតមើលមើលឈប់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 ខ្ញុំចាក់ខ្ញុំគុណគូលេខអតៈម្ដងទៀតណាចាតែលោកគ្រូមើលច្បាស់ទៅស្អាតដូចជាបងខ្ញុំនេះមិនគួរណាគ្មានគូព្រេងទេមានតែអ្នកអោបលោកគ្រូបានន័យថាក្នុងមួយជីវិតរបស់ខ្ញុំគ្មានប្តីទេប៉ុន្តែមានប្រុសអោបអោបមានប្រុសអោបអ្នកអោបនេះគឺប្តីគេទៀតហាលោកគ្រូព្រះម្ចាស់ថ្លៃកិច្ចអាប្តីគេហ្នឹងបាននៅដល់ចំណានឯងឥឡូវជើងលេខប្រាប់ថាមានប្រុសអោបប៉ុន្តែប្រុសដែលអោបហ្នឹងប្តីគេហើយហើយបើជាមិនរួចទេប្តីគេក៏ប្តីគេទៅចុះហើយបថយទៅអរគុណឯងលោកគ្រូបាទចូលទៅក្នុងផ្ទះប្រាប់អ្នកបំរើរបស់ឈ្មោះកែវឲ្យគេយកលុយអាទាយខ្ញុំរកគូព្រេងមិញហ្នឹងឯងហ្នឹងហើយមួយធ្វើជា2ទៅបាទអរគុណណាស់ចាណែខ្ញុំជម្រាបលាសិនណាណាចាអើយលោកកាយចន្ទាអូជាស្តតទៅនៅចង់ធៀបលោកហើយបើមិនកើតទេទុកឲ្យគ្រូទាយហ៎បងហ៎បងទៅជឿលោកគ្រូធ្វើអីស្អាតដូចជាបងនេះរឿងអីដែលគ្មានគូព្រេងនោះអើអើបងចន្ទាម្នាក់នេះគិតថាវាអូនឯងមិនឲ្យជឿយ៉ាងម៉េចបងគិតមើលថារឿងអីដែលមិនឲ្យបងជឿបើ
កូនរបស់ឯងទាយបែបនេះទៅហើយឥឡូវបងចាំមើលណាណែបាទចឹងឯងទៅមើលកូនបន្តទៀតចុះចាចាហើយបងហៅអ្នកបំរើបន្តិចបងហៅអ្នកបំរើចាចាឯណាអ្នកបំរើប្រុសប្រុសទីងចុះអាហើមបាទមកណែរឿងអីគេក្មួយរបស់ខ្ញុំគេយកមិនប្រងបៅអត់មឹមឥឡូវហ្នឹងគ្រូបានបញ្ជាក់ហើយវាចេះតាមវាអត់មឹមហ្នឹងឃើញមុខអ៊ំវាហ្នឹងកាចាស់ពេកមិនមែនកាចាស់ទេមិនមែនមកពីមុខខ្ញុំចាស់ទេចឹងណែជើងលេខបញ្ជាក់ឲ្យតែក្មួយខ្ញុំមានកម្មមានកម្មចាឥឡូវណែហើមអីមានប្រពន្ធកុសចៃហ៎អូតំណងលេខបានលាស់ខែណាឯងមានទឹកដោះហើយមានទឹកដោះហើយលោកអើយទឹកដោះនិយាយពីហូរហៀខ្លាំងជាងទឹកស្លេទៀតងាប់ហើយសាក់ទឹកស្លេងាប់ហើយអញ្ចឹងបានន័យថាប្រពន្ធឯងមានទឹកដោះច្រើនទឹកសនុនរោណាំតាទឹកដោះពូនខ្ញុំហៀចាញ់ពីដោះមកទេអត់ទឹកចំនួននឹងទឹកដោះប្រពន្ធឯងទេបាទអើយនេះហៅមកចិត្តតែនិយាយបើអញ្ចឹងស្ដាប់ឲ្យបានច្បាស់ឯងទៅយកប្រពន្ធឯងមកបើក្មួយរបស់ខ្ញុំប្រំបៅឯងខ្លាចជាសេដ្ឋីហើយវើយខ្ញុំតនី 100% អញ្ចឹងហីប្រពន្ធខ្ញុំខ្ញុំមិនអួតទេនិយាយពីថាមកអែមចាចឹងខ្ញុំទៅយកពុនខ្ញុំណាទៅយកចោះអើទៅចោះអើហើយចោះចោះបាទមានប្រពន្ធកូនខ្ចីទេខ្ញុំមានពុនតាមានពុនខ្ញុំទំកូនខ្ចីហើយអញ្ចឹងទំកូនខ្ចីហើយដែរបាទបាទចឹងសំណាងហើយកូនខ្ញុំមិនមែនធម្មតាដូចគេណាកូន6នាក់អញ្ចឹងប៉ិនស្លាប់អស់ហើយហាកូនងាប់ហើយបាទមិនអញ្ចឹងទឹកដោះមកបើទឹកដោះក្តៅយ៉ាងម៉េចទឹកដោះពុនខ្ញុំនឹងក្តៅអញ្ចឹងថ្ងៃមុនខ្ញុំច្រឡំបៅរីអាចចងងាប់ហាវាមិនដែលមានកូនបៅទៅរៀបអាចឪពុកទៅវិញដោះពុនខ្ញុំលៀសវាលៀសបានតែវាឡើងពេកវាអត់ចេះវាឡើងវាលៀសបើអញ្ចឹងទៅយកប្រពន្ធមកទៅយកប្រពន្ធមកបាទអញ្ចឹងទៅយកពុនខ្ញុំមកណាអើទៅចុះទៅចុះទៅចុះហើយណាចាំម៉ាំងថងមានមានប្រពន្ធកុកចៃហើយមានប្រពន្ធកុកចៃហើយប្រពន្ធកឹមឆ្លងទៅលេបបានមួយអាទិត្យហ្នឹងអូអញ្ចឹងហើយមូទឹកដោះហោហៀផ្អែមទេទឹកដោះផ្អែមនិយាយវាទឹកដោះប្រពន្ធខ្ញុំផ្អែមណាស់ផ្អែមមែនដឹងដឹងមិនអីដឹងស្កលសគេធ្វើរាល់ថ្ងៃហ្នឹងហ៎អឺស្ករសនឹងចេញពីទឹកដោះប្រពន្ធខ្ញុំប្រពន្ធខ្ញុំបង្ហៀឲ្យគេយកទៅស្ករធ្វើជាស្ករសទេណាអូយដល់ថ្នាក់ហ្នឹងផងអីទឹកដោះប្រពន្ធខ្ញុំផ្អែមបើអញ្ចឹងបបួលគ្នាគ្នាអ្នកណាក៏ដោយឲ្យតែមានកោកចៃណាស្ករនឹងក្មួយរបស់ខ្ញុំយកមកបើក្មួយខ្ញុំប្រងបោកឯខ្លាចជាអ្នកមានហើយខ្លាចជាអ្នកមានបើអញ្ចឹងទៅយកប្រពន្ធខ្ញុំមកអើទៅចាស់ទៅយកប្រពន្ធខ្ញុំសិនហើយសុំឲ្យគ្រូទាយនេះបែបនេះទៅចាស់សម្័យក្មួយរបស់ខ្ញុំមានជីវិតរស់តទៅទៀតប៉ុន្តែយ៉ាងណាយ៉ាងណាចាំមើលជើងលេខបញ្ជាក់ថាខ្ញុំមានប្រុសអោបប្រុសដែលអោបខ្ញុំប្តីរបស់គេហើយនឹកដល់ចំណុចនេះខ្មាស់គេណាចារាបាយហើយទួននេះទៅផ្ទះគេអូយខ្ញុំឆ្ងល់ឯងនេះខ្ញុំកំពុងតែជាប់ដៃអូខ្ញុំមកលឿនលឿនយ៉ាងនេះរោស៊ីដៅរោស៊ីមិនសាល់មិញខ្ញុំប្រាប់ឯងបាយហើយទួនទៅចំតែងលេងតាគូថៃមុខលបខ្ញុំណាឯងខ្ញុំប្រាប់ឯងមិញត្រូវខ្ញុំដល់គង់ខ្ញុំស្រង់ដើមបានទុកបង់គេតែឯងអូសដៃខ្ញុំមកខ្ញុំស្ដាយណាអាចពាក់តនីគានេះអត់គិតទេប្រកាច់តាគូថៃហ្នឹងប្រាប់ថ្ងៃមុនលោកអើយលុយគ្រប់200ហើយដក200,000ទៅលេងបៀស្រង់ដើមហ្នឹងឯងដល់ពេលចាញ់អស់អត់លុយបង់តនីគាគេមកទៀអូសដៃអញចូលពីងចាំបើគេមកអីរកកន្លែងពួនឲ្យឃើញចាស់ចូលអស់រួចមកគ្រាសិនណាឯងអាហប់មិនមែនស្អុយផោមវាចង់ងាប់ចាំបើហប់ពេកបើចេញចោលណាឯងហត់ទៅអីអត់មានគិតរោស៊ីអីទេមួយថ្ងៃមួយថ្ងៃយប់ប្រលប់ពេញឯងអើចុកកេះចុកណងណាឯងថាខ្ញុំមករោស៊ីហ្មងហ្នឹងឯងមកខ្ញុំរោស៊ីអារោស៊ីអូរោស៊ីអង្គូថៃហ្នឹងលោកអើយ
មុខរបរណាឯងរើស៊ីដើម្បីបងសងគេអីហ្នឹងឯងឥឡូវគេអីគេខ្ញុំខ្ញុំអូសដៃឯងមកប្រញាប់ហ្នឹងមានការមានការអីឯងបើសិនជាយើងមានភពវាណាយើងខ្លាយជាអ្នកមានអីឯងកូនលោកសៃថៃអត់ប្រមមម៉េអត់ប្រមមអញឯងអត់ប្រមមឯងប្រខ្ញុំខ្ញុំយកឯងហ្នឹងទៅបំបៅម៉េងអញ្ចឹងឯងបើម៉េងហ្នឹងប្រមបៅយើងខ្លាយជាអ្នកមានអូពិតមែនទេឯងហ្នឹងអញ្ចឹងខ្ញុំបានលុយបន្តពួយទៀតត្រូវហើយចែកម៉េចឯងល្បិចលួងក្មេងលួងមិនទៅឯងទៀះក្បាលអែលគូតទៀះក្បាលអែលគូតអើអ្នកកូនណាតាក់ទីងតាក់តាក់ទីងតាក់ទៅអើហើយឯងប្រលែងរបស់ឯងមកប្រលែងទប់ហងអារាវវាលហ្មងឯងអឺគេមានទប់គេអូមានទប់ឯងស្មានតែរាវវាលខ្មាស់គេបើតែធ្លាប់មានកូនមែនខ្ញុំដឹងថាកូននឹងព្រមដៅឯងហើយប៉ិតមែនឯងទឹកដោះខ្ញុំព្រោះទឹកដោះឯងផ្អែមអញហើយឯងមិនដឹងទឹកដោះខ្ញុំផ្អែមអឺថ្ងៃមុនអាអូនមិនដាក់មកព្រក់ហើយខ្ញុំមិនយកកតបនឹងយកគក់ដល់ពេលចឹងហើយគក់ចោះគក់ឡើងគក់អត់ជ្រះអាស្អិតពេកនៅសល់ប៉ប៉ិនមេដៃខ្ញុំទៅជុះចឹងទៅលោតមកចូលមាត់ខ្ញុំផ្លាច់ងាប់ហ្នឹងឯងអាចកូនហ្នឹងអើខ្ញុំដាក់បាច់និយាយពីផ្អែមផ្អែមជាងផឹកសបាកាសទៀតងាប់ហ្នឹងឯងឯងដល់ថ្នាក់ម្លឹងម្លឹងពេកឥឡូវតានេះឯងចាពេលណាដែលបានសវ័នមកបានសវ័នយើងទៅទិញសិជានទិញសិជានទិញសិជានម្នាក់មកស្លឹងពិតមែនឯងឲ្យខ្ញុំពាក់ដាក់អួតអញ្ចឹងពីសវលឯងវិញសវលមកខាងមកស្លឹងអូពិតមែនឯងខ្សែកលោកអើយឲ្យដូចវាក់អំរៃវាក់ឲ្យធំមុនឲ្យផ្កាប់មុខហើយបកកងដៃកងជើងដូចរឹងគោចឹងរឹងគោគេច្រឡំតែខ្ញុំគោតែឯងទៅថ្នាក់ម្លឹងម្លឹងពេកទៅតាឯងវាយ៉ាត់គេបានវត្តអឺអានោមមុខគេទៅកេះរបស់ឯងទៀតជំងឺយកនេះអឺឯងអើយមកពិបាកតាំងពីបានឯងមកថ្ងៃណាក៏ខ្ញុំកើតទុកដែរនិយាយពីបងថ្ងៃមួយថ្ងៃបើកភ្នែកមកដឹងតាពេនអញ្ចឹងហ្មងងាប់ហើយឯងមិនខាខ្ញុំចង់មករបររស់ស៊ីខ្ញុំណាខំប្រឹងបែកញើហោញើហ្នឹងបានលុយគេ100 100ឯងបែកញើហោញើអញចង់និយាយណាតាំងពីបានគ្នាមកអញថាលេងលេងចោះមកទឹក200អីលេងចោះលេងសិតតែមកទឹក2000ប្លង់ដីម៉ែអញចែកឲ្យមក2 3ប្លង់អញលក់ខ្ទេចណាណែណែឯងក៏មកលើកឯងកាលពីដំបូងឯងថាស្រឡាញ់ខ្ញុំណាស់អត់ឲ្យខ្ញុំធ្វើអីទេថ្នមខ្ញុំដូចកៅចាំខ្លាចបែកតែលោកគាត់លេងបៀតតិចតួចមកលើកមកកកាយមកចាឯងមកជុំឯងងុំងុំប្រពន្ធអាហើមហ្នឹងបើថាឯងដេកមិនទាន់ងើបឯងប្រពន្ធអាហើមហ្នឹងទៅដល់មុខផ្ទះដាស់ឯងមកហ្នឹងឯងឃើញអត់មិញខ្ញុំលេងរៀបឈ្នះឲ្យហៅខ្ញុំមកហាន់ហាន់ឥឡូវចាញ់គេអស់20ម៉ឺនទៀតឯងអឺពាក់គេ20ម៉ឺនណាងាប់ហើយអញមានធ្វើម្ណងសងគេឯងធ្វើអីធ្វើអាបាននោះប៉ុន្តែឥឡូវចែកឯងមានដឹងឯងដឹងអីគេគេផ្អើលពេញស្រុកពេញភូមិកូនលោកសថៃហ៎អត់មានបើកដោះម៉ែវាទេអញ្ចឹងហើយបានខ្ញុំហៅឯងទៅហ្នឹងក៏លោមានបុណ្យវាសនាទៅកូននឹងបានបើកដោះឯងទៅយើងមានណាបានរង្វាន់ធំណាងាប់ឯងខ្ញុំរឹតតាមអាទ្រូងអីនេះអាម៉េចប្រពន្ធនឹងទឹកដោះដៅងាប់កូនអស់5 6នេះឯងនេះ
អាខ្ញុំភ្លេចចិត្តឯងទឹកដោះក្តៅប៉ុន្តែទឹកដោះក្តៅទឹកដោះទៅប៉ុន្តែឯងចេះលួងហ្មែងគេលោវាស្នាយើងមើលមិនឃើញវាព្រមអឹមទៅយើងបានលុយហេឲ្យតែចឹងអីទេឯងណែថ្ងៃមុនគេដូចកូនឯងហ្មេចទៅថ្ងៃមុនណាថ្ងៃមុនកូនមានអឹមឯងអញច្រឡំអឹមរីអាចអញ3ថ្ងៃហ៎វ៉ាឯងចេះតែមកនិយាយចឹងគេលោះឥឡូវមកអញងំទៅយកមកថាលោកចំណិតព្រឹងអារម្មណ៍ណាបងយកមកថាហើយនេះបងបានបាត់មិនគាត់ឃើញមែនទេមកប្រកាសមកគាត់មិនដឹងឃើញមនុស្សមកសុខតែប្រាក់ចឹងទៀះទៀះទៀះមកឯងយឺតយឺតពន់ខ្ញុំពន់ខ្ញុំចាធន់ឯងយកសវណ្ណយកសវណ្ណទៀះក្បាលឯងគូតឯងអើយណែអូមកគោះគ្នាតែម្ដងហើយណាត្រៀមខ្លួនបាទបើគេបើគេប្រពន្ធហៅមកប្រុសបើទេបើចឹងអោះអានេះប្រពន្ធត្រូវហើយចូលឯងបាទពន់ខ្ញុំអាយ៉ាងអែលមិនឲ្យអើជួយអើទៅសាប់ប៉ុណ្ណាអីចាំបើពន់ខ្ញុំម៉ែអត់ប្រកបទេបើចឹងប្រពន្ធនាងប្រពន្ធមកខ្ញុំមែនទេប្រពន្ធខ្ញុំពន់ខ្ញុំឯងអើកូននឹងបើកលួងវាហើយកុំឲ្យក្មេងនឹងបើកខ្លាំងពេកទុកឲ្យអញខ្លះហងងាប់ហើយចប់ហ៎តែអស់ខានអញទៅឯងទៅឯងអត់ទេអស់ឯងទៅនោះវិញប្រពន្ធចាក់អីបាទពន់ខ្ញុំពន់ខ្ញុំអត់ដៅឯងឯងចាប់ចាប់វាចាប់ចាប់វាលួងវាឲ្យវាអឹមហាមទៅកណ្ដេះបាទបាទអូហាមពុយចាអមកឯងមកឯងយ៉ាងរឹបបងរឹបបងទេប្រពន្ធចាក់ក៏អត់ដៅដែរបើទៀតមិនយ៉ាងតែបាច់ហលុកអើយអូមានអ្នកដើរចូលមកទៀតអឺណែខ្ញុំណែខ្ញុំចាចាມັນបាច់សំខួរទេនឹងឲ្យអ្នកនាងតូចនឹងហើយមកប្រកបើទេនាងអើយមិនបាច់ដែរអឺអ្នកនាងតូចអ្នកនាងតូចអើយនេះមើលមើលស្ងាត់វត្តសិនមើលនាងបើភ្នែកមើលមីងសិនទៅមើលឯងមានធ្វើចឹងអោះមីងក្រខ្សត់លំបាគេប្រសពស្មួយឯងដឹងទេខ្មួយកើតមកលើកំណោទ្រពហើយបើនៃថាខ្មួយមានបុណ្យវាសនាខ្ពួរអញបាត់ទៅបាក់បើខ្មួយមិនព្រមបោដោះម្ដាយមើលមីងចោមីងទៅចោលឯងអត់ចេះនិយាយមួយក្មេងកូនរបស់មីងនៅតូចពេលដែលមីងចេញទៅលក់ដោបាក់លោកពុកបន្តទឹកបបោចំនួនទឹកដោះមីងចោខ្មួយឯងកើតមកលើកំណោទ្រពហើយមិនក៏មិនព្រមបោឬមួយក៏នាងតូចចាំបានមីងអណិតមីងឃើញមីងក្រឲ្យក្មួយចំពាក់គេជុំចិត្តហ្នឹងឯងជួយមីងឲ្យធូរធារមែនទេអត់ទាន់បើបាត់ជុំបាត់ហើយហ្នឹងជួយមីងមែនទេហ្នឹងនាងចឹងហើយចឹងនាងឯងបើមីងណានាងណាឃើញនេះសាយគេតស៊ូមកតាំងពីស្រុកមីងមកដល់ស្រុកក្មួយចង់ឲ្យក្មួយបើបើក្មួយព្រមបើមីងក្មួយអើយក្មួយជីវិតរបស់មីងដូចក្មួយជាអ្នកជប់ប្រោះឲ្យមីងរស់ជាថ្មីមីងចំពាក់គេច្រើនណាបើមីងណានាងណាបើមីងឲ្យមីងមានលុយយកទៅសងគេរួចមានលុយមកជំងឺប្តីណាក្មួយណាឯងមានគេពាក់គេទាំងអស់ចាឯងអំដីផ្អែមចឹងចេះបាខាងជេរប្តីចេះហ្នឹងស្រីទៅឯងនេះបើមុខជេរអញចេះអស់លួងខ្វៃអត់ចេះអញ
តប់ធ្លាក់កលីធូលោឯងមើលចុះមុខមាត់ណាបើមិនចំណាំទេច្រឡំគ្នាបានណាហើយហើយកែស្រីយ៉ាងម៉េចទៅប្រាប់បានហើយថាមិនប្រាប់បានហើយបាត់ហើយបើឯងហ្នឹងឯងអត់ទេឯងអញមើលក្មេងបៅមានគេចាយឈួតបាត់បងមនុស្សចាស់ណែស្គួតបរើបបអាយអាងឹតមុខខ្ញុំអត់ហើយលោកមិនដឹងថាឃ្លានយ៉ាងណាបើរហូតដល់គេងលក់តែម្ដងបើពោះគេចង់បើរហូតដល់បងពោះហើយនាងតូចអាបងឌឿនលឺអត់អាចជាអ្នកមានណាតែប្តីខ្ញុំលឺណាបងឌឿនណាយើងមានលុយសងគេអូនមានលុយជាបាល់ជំងឺបងហើយបងឌឿនបងឌឿនអើយបងឌឿនទិញពយាមកកេះខ្លះទេឲ្យជាអពុនបានភួនអើយលោកអីលោកអូយខ្ញុំព្រឺសម្បល់គ្រប់រោមបងបងទាំងអស់គ្នាខ្ញុំក្រណាស់បងអើយមកចោលប្តីឈឺឥឡូវនេះឯអ្នកនាងទៅប្រាប់បើខ្ញុំខ្ញុំមិនត្រឹមក្រទេអាហាមងហ្នឹងអូមែននាងតូចចឹងខ្ញុំជឿទៅថាអ្នកនាងតូចអីក៏ស្អាតយ៉ាងហ្នឹងតែមើលយូរយូរទៅអ្នកនាងតូចអត់កាត់មកអ្នកម្ដាយទេអ្នកនាងតូចកាត់ទៅរកលោកពុកអើយអើយមកដូចលោកឪពុកបេះបាត់ងប់លោកម្ចាស់មកកាត់តែឪពុកនឹងស្រាសោសតដូចលោកម្ចាស់ខ្លាំងណាស់អត់មែនហើយប្រហែលតាំងពីលោកស្រីពពងអារម្មណ៍របស់គាត់ផ្ដោតទៅលើលោកម្ចាស់បានជាកូនស្រីមកដូចលោកពុកអត់ខុសនាងថាម៉េចនាងថាម៉េចចាស់ខ្ញុំចង់និយាយថាកូនលោកម្ចាស់កាត់មកដូចលោកម្ចាស់អត់ដូចលោកស្រីជាភរិយានេះទេអីអ្នកនាងថាមីកម្ចាស់នេះពុនខ្ញុំចាមែនទេលោកអើយពុនខ្ញុំមេញអូអូសំតោចកចកណែបាទបាននេះតានាងច្រឡំខ្ញុំអីខ្ញុំស្មានតែគាត់ជាស្វាមីរបស់លោកស្រីព្រោះឃើញគាត់ស្អាតហើយស័ក្តិសមជាមួយលោកស្រីលោកអើយអាហឹមវាជាអ្នកបម្រើខ្ញុំទេហើយចាំមិនក៏មកដូចមើលចង់តែនាងតូចស្អាតដូចគាត់ខ្ញុំស្មានតែតែនាងតូចជាកូនរបស់គាត់ស្លាប់ហើយវាជាអ្នកបម្រើខ្ញុំទេប៉ុន្តែបបោមាត់ដូចលោកស្រីច្រមុះនឹងផ្ពាល់កែវភ្នែកខ្ញុំគិតថាដោយលោកប្រុសចាអ្នកបម្រើអីក៏ស្អាតម្លេះលោកអីលោកអាចច្រឡំទៅកើតដែរនេះខ្ញុំសុំតោណែច្រឡំទេណែពុនខ្ញុំចៃញាញ់ណែនេះជាប្រពន្ធមែនមីកចាស់នេះទេមែនមីកចាស់ហ្នឹងទេអូចៃញាញ់របស់ខ្ញុំនៅណែខ្ញុំស្មានតែកូន